បណ្ឌិតលីដាស្មីបានមកដល់ស្រុកខ្មែរវិញលោកគឺជាស្ថាបត្យករម្នាក់ជាអ្នករចនាឡើងទម្រង់អគារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលកំពុងទទួលបានការចាប់អារម្មណ៍ក៏នៅមានច្រើនទៀតដែរអគារដែលបណ្ឌិតមកពីរុស្ស៊ីរូបនេះរចនាឡើងរួមមានអគារទីស្នាក់ការកណ្ដាលគណៈបកប្រជាជនកម្ពុជាចិត្តដីតម្កល់សពលោកសុកអានអគារសហភាពសហព័ន្ធយុវជនកម្ពុជាសកលវិទ្យាល័យភ្នំពេញអាមេរិកកាំងក្រសួងបរិស្ថាននិងរដ្ឋលេខាធ
ដែលមានបងប្អូនបង្កើតចំនួន 7នាក់ឪពុកម្ដាយរបស់លោកគឺជាគ្រូបង្រៀនទាំងពីរបច្ចុប្បន្នពួកគាត់បានចូលនិវត្តន៍ពីអាជីពបង្រៀនសិស្សហើយបានផ្លាស់អាជីពមកជាសមាជិកក្រុមប្រឹក្សាឃុំវិញម្ដង ខ្ញុំនៅ3ឆ្នាំនៅទីរួមស្រុកត្បូងឃ្មុំហើយយើងហៅថាសួងហ្នឹងបាទបន្ទាប់ពីហ្នឹងមកក៏ខ្ញុំបានប្រឡងជាប់បាក់ឌុកទៅបានមករៀននៅភ្នំពេញហើយមុនមករៀនភ្នំពេញហ្នឹងគឺខ្ញុំអត់ដែលស្គាល់ភ្នំពេញទេខ្ញុំអត់ដែលមកភ្នំពេញបន្តតោះមកទៅបីតាទីរួមខេត្តស្គងចាមក៏ថែមមកដែរបាទកាលពីអំឡុងទស្សវត្សឆ្នាំ 90 ការសិក្សារបស់យុវជនខ្មែរនៅតាមទីជនបទគឺពិតជាជួបការលំបាកខ្លាំងណាស់ទាំងផ្លូវធ្វើដំណើរទាំងសាលារៀននៅឆ្ងាយពីផ្ទះដោយការជិះកង់ជាមធ្យោបាយ តែយុវជនលីរស្មីបានខិតខំពុះពៀតតស៊ូមកស្នាក់នៅទីរួមស្រុកត្បូងឃ្មុំរយៈពេល3ឆ្នាំទម្រាំបានរៀនចប់ប្រឡងបាក់ឌុបនៅឆ្នាំ1965ពេលនោះມັນមានសាស្ត្រច្រើនឡើយដែលប្រឡងជាប់បាក់ឌុបបាទអញ្ចឹងនៅសម័យនោះគឺការប្រឡងបាក់ឌុបនោះមានភាពតឹងតែងច្រើនហើយការជាប់នឹងក៏តិចតួចដែរហើយដល់ពេលនោះឧបាយយ៉ាងម៉េចការសិក្សាបើយើងនិយាយអំពីការធ្វើដំណើរសម័យនោះគឺធ្វើដំណើរទៅជិះកង់ ផ្លូវអត់តានមានអត់កស៊ូដោយឥឡូវទៅគឺមានការលំបាកនៅក្នុងការធ្វើដំណើរនៅតាមផ្លូវនឹងដោយសារភ្លៀងទៅតាមផ្លូវវាមានភក់វាមានអីជាដើមហ្នឹងគឺមានការលំបាកនៅក្នុងការធ្វើដំណើរហើយដូច្នេះហើយបើសិនជាពេលបច្ចុប្បន្ននេះគឺយើងបើតម្រៀនពីភូមិខ្ញុំមកដល់សួងដែលមានចម្ងាយប្រហែល 10 ກິໂລແມັດឬក៏ប្រហែល 20 ກິໂລແມັດហ្នឹងគឺយើងអាចធ្វើដំណើរទៅជាមកបានប៉ុន្តែឥឡូវនៅស្ដីស្អាការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលគឺឃើញថាសាលារៀនគ្រឹះស្ថានសិក្សាហ្នឹងគឺមានគ្រប់ទីកន្លែងបាទអញ្ចឹងយើងក៏មានលំបាកដូចមុនទេហើយឧបករណ៍សម្ភារៈនៅក្នុងការសិក្សាលើកលើកមុនច្រើនដែរបាទយុវជនមកពីជនបទរូបនេះបានធ្វើដំណើរមកដល់ទីក្រុងភ្នំពេញដំបូងដោយទៅសុំវត្តអារាមជាទីកន្លែងស្នាក់នៅក៏ប៉
ក៏ប៉ុន្តែរៀននៅសាលានេះបានតែមួយឆ្នាំ ចំណាយពេល11ឆ្នាំនៅរុស្ស៊ីលោករដ្ឋស្មីបានខិតខំតស៊ូក្នុងការរៀនសូត្របណ្ដើរធ្វើការបណ្ដើររហូតបានទទួលសញ្ញាបត្របណ្ឌិតពីសាកលវិទ្យាល័យមិត្តភាពប្រជាជនរុស្ស៊ីចំពោះការសិក្សាជ្រើសរើសជំនាញផ្នែកស្ថាបត្យកម្មនេះលោកលីរដ្ឋស្មីបាននិយាយថាវាជានិស្ស័យរបស់លោកតាំងពីដំបូងពីព្រោះលោកចាប់អារម្មណ៍ទៅលើការសិក្សាជំនាញនេះតាំងពីនៅស្រុកខ្មែរបើទោះបីជាការគ្រានោះនៅតាមសាលារៀនថ្នាក់វិទ្យាល័យមិនមានមុខវ
bạn mình tên nước máy nóng hơi chỉ tôi tới phần long chọc ấy cứ riêng nâng tầm đó nước máy nóng bạn không thấy giống còn làm viên à rom sờ lạnh riêng một chia vì chất sờ phản năng tăng thì người mà ca tư rusi nó cũng giống sờ lạnh một chia nâng đấy cũng thấy không tôi cho ra
ហើយជាតម្រូវការផ្នែកសេដ្ឋកិច្ចប្រទេសយើងត្រូវការច្រើនជាងដោយសារប្រទេសយើងអត់មានការអភិវឌ្ឍនៅសម័យកាលនោះបានក៏ប៉ុន្តែដោយសារគេឲ្យខ្ញុំរៀនមុខវិជ្ជាសេដ្ឋកិច្ចសាគ្រាវិញអញ្ចឹងខ្ញុំទៅប្ដូរមុខវិជ្ជាមកមុខវិជ្ជាស្ថាបត្យកម្មវិញបាន បណ្ឌិតលីរស្មីបានមកដល់ប្រទេសកម្ពុជាវិញនៅឆ្នាំ 2009លោកថាការសិក្សានៅឯក្រៅប្រទេសគឺពិបាកជាងការសិក្សានៅក្នុងប្រទេសទាំងវិន័យតឹងរ៉ឹងទាំងការហូបចុកនិងបរិយាកាសនៅជុំវិញខ្លួនបើយើងនិយាយអំពីភាពតឹងរ៉ឹងគឺតឹងរ៉ឹងច្រើនតឹងរ៉ឹងច្រើនណាស់ម្ដងដោយសារមានភាពច្បាស់លាស់របៀបនៃការប្រឡងរបៀបនៃការរៀនសូត្រគឺយើងអត់អាចធ្លាក់មុខវិជ្ជាមួយណាបានទេខ្ញុំឧទាហរណ៍ចំណងខ្ញុំ ទៅរៀននៅមូស្គូហ្នឹងតែសាបត្យកម្មរៀន4-5 ឆ្នាំហើយក៏មិនតែអត់មានពិចារណារៀនអត់បានដល់ចប់ហ្នឹងជាបញ្ហាបាទលោកលីរស្មីបានអះអាងថាលោកគឺជាបណ្ឌិតតែម្នាក់គត់ដែលបានរៀនចប់ផ្នែកស្ថាបត្យកម្មខណៈដែលនិស្សិតជាច្រើនទៀតមិនអាចទ្រាំទ្របានបណ្ឌិតលីរស្មីបានមកដល់ស្រុកខ្មែរវិញលោកគឺជាស្ថាបត្យករម្នាក់ជាអ្នករចនាឡើងទម្រង់អគារក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលកំពុងទទួលបានការចាប់អារម្ម
miến a kia tí sạ ca cần đá cần nạp bạc bởi chí chôn Campuchia chết đây đồng có sọp lục sọc án a kia sạ phiếp sạ bòn dư vô chôn Campuchia sạ con và chia lại Phnom Penh Amerikán cơ xuống Paris Thán nâng rốt lý khá rí ca rát thán a ca sạ chó xì vô chia đàm và chế bòn lục lý đã xa mây tử tù bàn cổ rộng nghe chi ai ạ đóm chi ảnh ủ rốt lý khá rí ca cơ xuống rịp chăm đàn đấy nô cô rụp bình dạy cám nâng xâm nông ពីមកដល់សកម្មភាពខ្ញុំបានចូលដំណើរការងារនៅក្នុងក្របខ័ណ្ឌទីស្តីការគណៈរដ្ឋមន្ត្រីក្នុងទួនាទីជាអ្វីវិញពេលនោះខ្ញុំចូលដំបូងជាមន្ត្រីធម្មតាក៏ប៉ុន្តែខ្ញុំជួយផលិតមើលទៅលើគម្រោងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយនឹងទីតាំងផ្សេងៗទៀតនៅសកម្មភាពដូចជានៅស៊ីមរៀបនៅកំពង់សោមជាដើមបាទហើយនឹងគម្រោងផ្សេងៗទៀតដូចជាអាគារសារមន្ត្រីសុខភាពពន្ធគូរ៉េជាដើមអាគារទីស្តីការគណៈរដ្ឋមន្ត
ហើយបាទមានអគារធំបច្ចុប្បន្ននេះទេគឺអគារខាងក្រោយបាទហើយបន្តទៀតឲ្យដល់បានទៅធ្វើការអីទៀតមុននឹងដល់ក្លាយជាអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីបាទបន្ទាប់ពីសម្ដេចយុបលបញ្ញាសប្បានលោកអភិជនទៅខ្ញុំក៏មានតែខ្ញុំគឺអ្នកនៅកតកលៃសម្ដេចហ្នឹងគឺបានធ្វើការនៅទីតាំងផ្សេងៗគ្នាអញ្ចឹងខ្ញុំក៏បានមកធ្វើការនៅក្រសួងរៀបចំដែនដីនគរបាលខាងក្នុងយូរហើយ ដែលជាជំនាញផងខ្ញុំខ្ញុំបានសិក្សាទៅលើផ្នែកនគររូបនីតាមក្រុងហ្នឹងខ្ញុំក៏សូមគេមកក្រសួងរៀបចំដែនដីទៅបាទហើយក៏ឲ្យដល់ឧបនាយករដ្ឋមន្ត្រីជាសាធារណៈក៏លោកទទួលស្វាគមន៍ចំពោះខ្ញុំមកកាន់ក្រសួងរៀបចំដែនដីហ្នឹងបាទនៅក្នុងមុខជំនាញនេះលោកក៏កំពុងធ្វើការសិក្សាស្រាវជ្រាវពីស្នាដៃស្ថាបត្យកម្មបុរាណដែលកំពុងតែរងការបំផ្លាញដូចជាក្បាច់វិហារចាស់ៗនៅតាមសិលាចារឹករបស់ខ្មែរ តាមបណ្ដាប្រាង្គប្រាសាទនានាដើម្បីបង្កើតជាសិភោស្ថាបត្យកម្មបុរាណខ្មែរមួយដែលមានក្បាច់រចនាសម្បូរបែបច្រើនទម្រង់ច្រើនប្រភេទនិងសម័យកាលបើតាមលោកលីដសម័យលោកចង់ឃើញនៅទីក្រុងភ្នំពេញមានសំណង់អគារបែបខ្មែរនេះឲ្យកាន់តែច្រើនជាងនេះថែមទៀតជាពិសេសអគាររបស់រដ្ឋខ្ញុំយល់ថាសម័យបច្ចុប្បន្ននេះនៅស្រុកខ្មែរយើងប្រកាសណាស់ហើយគឺយើងខ្វះអំពីរចនាបថស្ថាបត្យកម្មខ្មែរខ្វះលក្ខណៈអគារដែលមានលក្ខណៈទម
chúng ta cái này nó cứ chỉ chuẩn luật tầm khan như thế để ta phát triển co có đôi chỉ cần đặt nòm cụ thể sắp sạc sang chỗ công ty sập quan việc nghề kia chỉ biết xây dựng vật làm tất cả các thứ cả về miền ca chưa rồi còn lại all all phần đặt từ sáng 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 đẹp kia phần nhạc rock mai dương chỉ rùm với nhóm vô tha nhóm mình trong ao thì còn từng mù lắm về tới tới đường sầm nong bồ đàn tại mà một cái cũng tại thôi ở miền sầm nong sầm rốc nước non nắng tăng pi sầm nong sầm lớp tăng pi sầm nong bồ đàn nhưng cái ta chỉ bậc ca mùi lo đại còn tại bây giờ về làm lại tha ta than tiếc sầm nong bồ đàn chứ người thì còn không tin trong này nít cứ về sầm pro phải nói nhưng cái ta an toàn sầm pro thế hơi dương tới cả thôi sầm nong bồ đàn ở bàn trà chỉ chỉ dây nước non thì còn không tin nhưng cái tại mà đoan ta đâm ở vai chia ốp sạ thà ta đời xa tại sầm nòng nông ti cầm nông pin phía trên bấm phát chia sầm nòng ai kịch chốn đôi chân ai kịch chốn thì ai chia được đôi chặt kế rồi dạng mấy bạn bạn chia ra chia nạp bọt mai giống bị bạc trong cả bên chia được chỗ mình tên đây là mẹ bạc đi cục pua
ការសង់បែបបុរាណអស់លុយច្រើនពេលខ្លះអត់ស្រាយទុកទៅនឹងមុខងាររបស់អគារអញ្ចឹងបាននៅក្នុងហ្នឹងបើខ្ញុំថាសង្កត់ធ្ងន់វិញទី1សំណង់រដ្ឋហ្នឹងគួរតែបដោតទៅលើទម្រង់លក្ខណៈស្ថាបត្យកម្មខ្មែរហើយទី2តាក់ទងជាមួយសំណង់ឯកជនប្រកបណាស់ហើយថាម្ចាស់អគារហ្នឹងគឺគាត់មានសិទ្ធិនៅក្នុងការចេះយកសំណង់បុរាណឬក៏សំណង់ទំនើបក៏ប៉ុន្តែមួយទៀតជាគោលនយោបាយយើងអាចលើកទឹកចិត្តបានចំពោះអ្នកដែលសំណង់បុរាណនៅក្នុងទីក្រុងភ្នំពេញជាពិសេសសម្រាប់អគារពុះពុះបាទអគារពុះពុះនៅទីក្រុងភ្នំពេញជាច្រើនយើងយករចនាបថរបៀបទំនើបរចនាបថសកលយកមកសាងសង់នឹងក៏មិនខុសតោះឲ្យដែរដោយសារវាឆ្លើយតបទៅនឹងបច្ចុប្បន្នកម្មនៃវិស័យសាបត្យកម្មនៅលើសកលលោកនឹងហើយរចនាបថទំនើបនេះមិនជារចនាបថផនប្រទេសណាមួយដែរទេក៏ប៉ុន្តែគឺជារចនាបថសកលយើងហៅថាជារចនាបថសាបត្យកម្មសកលបានអាដាមខ្មែរយើងម្នាក់គឺលោកវ៉ាន់មូលីវ៉ាន់ជាស្ថាបត្យករជើងចាស់ដែលទទួលបានការទទួលស្គាល់ជាទូទៅបច្ចុប្បន្នលោកបានទទួលមរណភាពទៅហើយប៉ុន្តែក្នុងនាមអាដាមជាស្ថាបត្យករជំនាន់ក្រោយតើអាដាមបានសិក្សារៀនសូត្រអ្វីខ្លះពីគំរូស្នាដៃរបស់លោកតាវ៉ាន់មូលីវ៉ាន់ដែលបានបន្សល់ទុកឲ្យបាទបានមែនទេនឹងស្នាដៃផងលោកតាវ៉ាន់មូលីវ៉ាន់គឺជាស្នាដៃយើងអាចថាជាស្នាដៃអមតៈមួយដែលមិនត្រឹមតែខ្មែរយើងសូម្បីតែបរទេសក៏ធ្វើការសិក្សាស្វែងយល់អំពីទេសនាទានសាបត្យកម្មរបស់លោកដែរខ្ញុំគិតថាស្នាដៃសាបត្យកម្មផងលោកតាវ៉ាន់មូលីវ៉ាន់គឺជាស្នាដៃឯកមួយដែលយើងគួរតែរៀនសូត្រនិងសិក្សាតាមក៏តែគូបញ្ជាក់ផងដែរថាលក្ខណៈសំណង់បុរាណផ្សេងពីនឹងទៀតបានអញ្ចឹងស្នាដៃផងលោកតាគឺច្រើនលោកបដោតទៅលើការចូលបាច់ចូលគ្នារវាងការធ្វើសមារតអរណកម្មនៃសាបត្យកម្មខ្មែរយើងនិងសាបត្យកម្មទំនើបនឹងទៅចូលគ្នាអញ្ចឹងបើសិនជាយើងសិក្សាអំពីរចនាបថសាបត្យកម្មយើងចង់បានទំនើបបូកជាមួយនឹងលក្ខណៈអត្តសញ្ញាណខ្លះគឺសិក្សាតាមលោកតាវ៉ាន់លីវ៉ាន់គឺមានភាពល្អមែនទែនគឺយើងគួរសិក្សាអំពីទស្សនៈទានសាបត្យកម្មបែបនឹងបាទក៏ប៉ុន្តែចំពោះសំណង់បុរាណវិញគឺផ្សេងពីនឹងអានឹងយើងត្រូវស្វែងយល់យ៉ាងណាហើយបើយើងនិយាយអំពីសំណង់ទំនើបបែបសាសម័យឬក៏សំណង់ទំនើបបែបសកលហ្នឹងក៏ឥឡូវនឹងនីតិការសាបត្យកម្មក៏ផ្សេងពីនឹងដែរអញ្ចឹងវាមានលក្ខណៈផ្សេងគ្នារចនាបថពីសម័យកាលមួយទៅសម័យកាលមួយបាទ